បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានកលឹះមួយក៏ដូចជាធ្វើវីដេអូមួយបង្ហាញប្រាប់បងប្អូនទាំងអស់គ្នារបៀបយើងឆែកមើលលុយរបស់គណនី YouTube នីមួយៗតើបានលុយប្រហែលប្រមាណឥឡូវនេះខ្ញុំធ្វើការឆែកមើល account របស់ខ្ញុំផ្ទាល់ឥឡូវនេះបងប្អូនយើង copy channel ID សិនមកនេះអាប្លោះនេះហៅ channel ID ខ្ញុំឡើយខ្ញុំ copy មួយពឹបហើយយើងបើក tab មួយមកបងប្អូនហើយវាពាក្យថា social blade social នេះអង្គហ្នឹងមានទេបងប្អូននេះចាំខ្ញុំដាក់ link ហ្នឹងនៅក្នុង descriptionឥឡូវបន្ទាប់ពីបានសូសប្លែតហើយយើងឃើញវាទម្រង់អញ្ចឹងបងប្អូននេះចុចអាកន្លែងនេះ enter YouTube username យើងដាក់ username មកហើយបងប្អូនគ្រាន់តែចុច search មកនេះវាចេញមកអញ្ចឹងបងប្អូននេះតាក់ទងនឹងឈ្មោះ channel នេះ upload តែចង់និយាយថាមានវីដេអូ5 subscribe 12វីដេអូ view នេះតាក់ទងប្រទេស country នេះខ្ញុំដាក់ប្រទេសខ្មែរហើយបង្កើតនេះអានេះថ្ងៃបង្កើត user created ហើយអូចូលមកក្រុមទៀតមកនេះអាផ្ទាំងកន្លែងនេះផ្ទាំងដែលបានលុយបងប្អូននេះផ្ទាំងកន្លែងហ្នឹងបានលុយនេះបាន5សេន1សេន2សេនប៉ុន្តែអត់ទាន់បានលុយទេចង់និយាយថា channel ហ្នឹងវាអត់ទាន់ approve អានេះក៏ប្រៀបធៀបបើសិនវា approve វាបានលុយប៉ុណ្ណឹងឥឡូវខ្ញុំយក channel របស់គេល្បីល្បីយកដាក់ឧទាហរណ៍ថា channel Ateo បងប្អូនស្គាល់ហើយ channel Ateo The Troll Cambodiaឥឡូវខ្ញុំចុច link វាមួយមកឥឡូវខ្ញុំ copy ID ដាក់ឧទាហរណ៍ copy ID មកខ្ញុំទៅតាបើកអាសូសប្លែតដែរខ្ញុំដាក់ ID ចូលហើយខ្ញុំចុច search នេះចាញ់ហើយwow មួយខែខ្ទង់3000ដុល្លារជាងមួយខែនេះ 3K ជាងហេតុអីក៏ច្រើនម្ល៉េះឥឡូវបងប្អូនចូលមើលថ្ងៃដែលរកលុយបានវិញអូមួយថ្ងៃ100ជាង100ជាងឥឡូវថ្ងៃនេះថ្ងៃទី30ខែ4ថ្ងៃទី30ខែ4នេះម្សិលមិញថ្ងៃទី29បាន159ថ្ងៃ20 152យោមួយថ្ងៃ100 100ជាងនេះ98អូបានលុយច្រើនមែនតែនអញ្ចឹងបងប្អូនគ្រាន់តែឆែកមើលទៅក៏យើងដឹងណាឥឡូវខ្ញុំឆែក channel YouTube ដែលល្បីល្បីមួយទៀតដូចជា channel Movi Pro Game channel លេងហ្គេមឥឡូវខ្ញុំចុច link មួយប៉ាប់ខ្ញុំ copy ID ដែរចូលកន្លែង username ដែលដាក់ username ខាងលើនេះ search ទៀតហើយបងប្អូនទាំងអស់គ្នាក៏អត់ធ្វើអញ្ចឹងបានដូចគ្នាបាទណា channel របស់គាត់បានមួយខែខ្ទង់មួយខែជាង1000ដុល្លារជាងមួយខែបងប្អូនមួយថ្ងៃគាត់បាន50-60រៀល50-60រៀល40ជាងចាញ់ channel តែវបានច្រើនជាងបងប្អូនឥឡូវអត់មានអីទេមានតែប៉ុណ្ណឹងទេបាទអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងអាចធ្វើបានបាទអញ្ចឹងសូមអរគុណចំពោះការទស្សនាវីដេអូឲ្យ complete ជួយចុច subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបាទសូមអរគុណសូមជម្រាបលា